វិវាទដីធ្លី34ហិកតានៅកំពង់ស្ពឺអ្នកវិនិយោគអះអាងថាខ្លួនរងគ្រោះខណៈក្រសួងរកឃើញការគប់គិតបន្លំឯកសារតើមន្ត្រីទុច្ចរិតគួរជាប់ត្រឹមការដកតំណែងឬត្រូវប្រឈមមុខផ្លូវច្បាប់ចុះផ្សាយនៅថ្ងៃច័ន្ទទី24ខែសីហាឆ្នាំ2026ករណីវិវាទដីធ្លីទំហំជាង34ហិកតា4ក្បាលដីស្ថិតនៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺកំពុងបង្ហាញនៅទស្សនវិជ្ជាផ្ទុយគ្នាស្រឡះរវាងការអាងរបស់បុគ្គលម្នាក់ដែលតាំងខ្លួនជាអ្នកវិនិយោគរងគ្រោះនិងចំណាត់ការស្រាវជ្រាវផ្លូវច្បាប់របស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលបានរកឃើញរឿងអាស្រូវនៃការខុបខិតលួចកែទិន្នន័យរដ្ឋយោងតាមឯកសារពាក្យបណ្ដឹងដែលបានដាក់ជូនរដ្ឋបាលខេត្តកំពង់ស្ពឺលោកឈឹងស៊ីហ្វីងជាជនជាតិចិនចូលសញ្ជាតិខ្មែរបានអះអាងថាលោកបានចំណាយប្រាក់ជាង$82,000អាមេរិកទិញដីនេះពីឈ្មោះតឹងចាន់ណាកាលពីខែវិច្ឆិកាឆ្នាំ2023ដោយទទួលបានប្លង់រឹងស្របច្បាប់លោកឈឹងស៊ីហ្វីងបានសម្ដែងការខកចិត្តនិងចាត់ទុកថាជាភាពអយុត្តិធម៌ក្រោយពេលក្រសួងរៀបចំដែនដីសម្រេចមុខភាពលុបចោលប្លង់រឹងរបស់លោកហើយយកដីនោះទៅចុះបញ្ជីចេញប្លង់ថ្មីជូនលោកស្រីលឹមសូរីតាលោកបានលើកឡើងថាបញ្ហានេះអាចធ្វើឲ្យប៉ះពាល់ដល់ទំនុកចិត្តនិងបរិយាកាសទាក់ទាញអ្នកវិនិយោគទុនបរទេសមកកាន់កម្ពុជាយ៉ាងណាមិញដើម្បីធានាបាននូវភាពអព្យាក្រឹតតម្លាភាពនិងលាតត្រដាងការពិតជូនសាធារណជនក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានផ្ញើសេចក្តីប្រកាសព័ត៌មានបំភ្លឺផ្លូវការមកកាន់គេហទំព័រ ASEAN Daily ដោយបញ្ជាក់យ៉ាងច្បាស់ថាករណីនេះគឺជាអំពើទុច្ចរិតសុទ្ធសាធមិនមែនជាការបោកប្រាស់ពីសំណាក់រដ្ឋទៅលើអ្នកវិនិយោគឡើយផ្អែកតាមការស្រាវជ្រាវយ៉ាងល្អិតល្អន់របស់ក្រសួងបានរកឃើញថាដីនេះត្រូវបានម្ចាស់ដើមឈ្មោះតឹងចាន់ណាលក់យ៉ាងត្រឹមត្រូវទៅឲ្យលោកស្រីលឹមសូរីតាតាំងពីខែកក្កដាឆ្នាំ2023មកម្លេះប៉ុន្តែក្រោយមកឈ្មោះតឹងចាន់ណានេះហើយដែលបានគប់គិតគ្នាជាមួយលោកឈឹងស៊ីហ្វីងព្រមទាំងមន្ត្រីសុរិយោដីខិលខូចលួចចូលទៅកែទិន្នន័យក្បាលដីក្នុងប្រព័ន្ធកុំព្យូទ័ររបស់រដ្ឋដើម្បីបដូរឈ្មោះម្ចាស់កម្មសិទ្ធិដូច្នេះប្លង់រឹងដែលមានមន្ទីរខេត្តចេញឲ្យលោកឈឹងស៊ីហ្វីងកន្លងមកគឺជាឯកសារដែលកើតចេញពីការខុបខិតទុច្ចរិតបំពានច្បាប់ទាំងស្រុងជាចំណាត់ការក្រសួងរៀបចំដែនដីមិនត្រឹមតែលុបចោលប្លង់ទុច្ចរិតនោះទេតែថែមទាំងបានចាត់វិធានការវិន័យក្តៅគគុកដោយបានលុបឈ្មោះមន្ត្រីសុរិយោដីខេត្តកំពង់ស្ពឺមួយរូបចេញពីក្របខ័ណ្ឌក្រសួងស្នើបណ្ដេញមន្ត្រីសាលាស្រុកមួយរូបផ្លាស់ប្ដូរកន្លែងមន្ត្រីពីររូបនិងដាក់មន្ត្រីពាក់ព័ន្ធដទៃទៀតឲ្យស្ថិតក្រោមការតាមដានការសង្កេតនិងទស្សនវិភាគពីអង្គភាពសារព័ត៌មាន ASEAN Daily ការសម្អាតផ្ទៃក្នុងដោយកាត់ការមន្ត្រីខិលខូចចេញពីក្របខ័ណ្ឌរបស់ក្រសួងរៀបចំដែនដីគឺជារឿងដែលគួរឲ្យស្ងើចសរសើរនិងគាំទ្រយ៉ាងពេញទំហឹងប៉ុន្តែសំណួរដ៏ធំមួយដែលមហាជននិងអ្នកវិនិយោគទូទៅកំពុងចោទសួរនោះគឺតើការខុបខិតបន្លំឯកសារសាធារណៈរបស់រដ្ឋគួរត្រូវបានបញ្ចប់ត្រឹមការដកតំណែងនិងបញ្ឈរជើងមន្ត្រីប៉ុណ្ណឹងឬក្នុងនាមជាស្ថាប័នសារព័ត៌មានដែលឈរលើគោលការណ៍លើកស្ទួយនីតិរដ្ឋយើងខ្ញុំសូមអំពាវនាវយ៉ាងទទូចដល់ថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីអង្គភាពប្រឆាំងអំពើពុករលួយនិងក្រសួងយុត្តិធម៌មេត្តាបើកការស៊ើបអង្កេតរួមគ្នាដើម្បីអូសមន្ត្រីខិលខូចព្រមទាំងបុគ្គលពាក់ព័ន្ធក្នុងការផ្ដាំគំនិតសោកប៉ាន់កែទិន្នន័យរដ្ឋទាំងអស់យកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ជាធរមានដោយគ្មានការលើកលែងមានតែការវះកាត់និងយកមន្ត្រីពុករលួយទៅដាក់តាមច្បាប់ព្រហ្មទណ្ឌប៉ុណ្ណោះទើបជាការលាងសម្អាតភាពស្មោកគ្រោកបានពិតប្រាកដនិងជាការផ្ញើសារយ៉ាងរឹងមាំទៅកាន់ពិភពលោកថាកម្ពុជាស្វាគមន៍ជានិច្ចចំពោះអ្នកវិនិយោគស្របច្បាប់តែមិនអត់ឱនឲ្យជាដាច់ខាតចំពោះមន្ត្រីពុករលួយនិងជនទុច្ចរិតដែលបំផ្លាញកិត្តិយសជាតិនិងសន្តិសុខសង្គម